ថ្ងៃនេះមកឆ្លើយតប comment មេនៅក្នុង YouTube ម្ដងគាត់ comment នៅក្នុងវីដេអូខ្ញុំតែនៅក្នុង YouTube មិនមែនក្នុង page គាត់សុំពីរបៀបដូរ ហ្វឺត សើយអញ្ចឹង ហ្វឺត សើយយើងអត់មានអីពិបាកដូរទេជាទូទៅអញ្ចឹងយើងអាចធ្វើការដោះវាមកដោះជុំវិញនឹងអស់ហើយមុនដំបូងយើងបង្ហូរប្រេងបង្ហូរប្រេងយើងដោះចេញមកដោះចេញមកយើងដោះ ហ្វ្រា បដាងលើបដាងក្រោមអស់មកហើយជំយើងវាយចេញក៏បានឬក៏ដោះហើយជំយើងវាយដោះ ហ្វ្រា ចេញក៏បានស្រេចចិត្តមួយណាស្រួលធ្វើមួយនឹងហើយបន្តមកទៀតយើងក៏ដោះវាចេញមកសម្អាតយើងមើលសិនបើសិនជាបែកយើងធ្វើការផ្លាស់ប្ដូរឬក៏រឹងខ្លាំងយើងធ្វើការផ្លាស់ប្ដូរទៅវាងាប់បាត់ហើយអញ្ចឹងបើសិនជាមើលទៅដោះមកធម្មតាទេវាអាចនឹងជ្រៀតដីចូលក៏វាអាចហូរប្រេងបានដែរអញ្ចឹងយើងតាមដានវាសិនហើយមួយទៀតការប្រើប្រាស់សើខ្ញុំសូមអែតបន្តិចតែខ្ញុំអត់បានថតនៅក្នុងវីដេអូទេនេះខ្ញុំបញ្ចូលសំឡេងគឺបើយើងឈរសើយទៅនៅពីខាងស្ដាំយើងឈរពីក្រោយអត្រាបែរមុខមកអត្រាគឺនៅពីខាងស្ដាំកន្លោហ្នឹងសូមបងប្អូនកុំភ្លេចឲ្យសោះកុំភ្លេចចាក់ប្រេងដោយសារកន្លែងហ្នឹងគឺចាក់ប្រេងតិចមែនទេអញ្ចឹងវាឆាប់ពេញហើយក៏ឆាប់អស់ដែរអញ្ចឹងតិចមែនទេហើយតែយើងភ្លេចអាហ្នឹងអាហ្នឹងមេនាំរឿងធ្វើឲ្យក្តៅកលេក្តៅអីពេញទាំងអស់អញ្ចឹងប្រយ័ត្នមែនទេហើយសើហើយអាប៉ុងនោះដូចជាអត់សូវអីទេបើសិនជាអត់ខ្វះទេអត់មានជ្រាបទេមិនបាច់មើលក៏បានដែរវាអត់បាត់ទៅណាទេអាប្រេងហ្នឹងវានៅតែក្នុងហ្នឹងទេប៉ុន្តែបើសិនជាអាឡែងផើងដែលខ្ញុំដោះមកដូរហ្វឺតហ្នឹងបើសិនជាខ្វះប្រេងគូតែថែមប្រេងឲ្យគ្រប់គ្រាន់ហើយបើសិនជាអើបដូបែកហ្វឺតគូតែធ្វើដោយសារតែវាយក្នុងមួយថ្ងៃវាយរាប់ម៉ឺនរាប់ពាន់ជុំរាប់លានរាប់លានជុំអញ្ចឹងវាវិលជាបតែបន្តិចបន្តិចមួយថ្ងៃអស់ប្រេងហ្នឹងវាធ្វើឲ្យរឿងបែកបដាងស្ងួតនេះស្ងួតនោះឬស្ងួតច្បាក់ស្ងួតអីចឹងទៅអញ្ចឹងរឿងអស់លុយច្រើនស៊ីថាសស៊ីអីទៀតកាន់តែអស់លុយច្រើនអញ្ចឹងវីដេអូរបស់ខ្ញុំបង្ហាញពីរបៀបដូរ ហ្វឺត សើយនេះដូចអត់មានអីពិបាកទេជូនចំពោះបងប្រុសដំបូងយើងដោះមកដោះហើយយើងធ្វើការរៀប ហ្វឺត ចូលទៅក្នុងវិញគឺចប់ប៉ុន្តែសូមបញ្ជាក់ទីអាកន្លែងកឡចុងហ្នឹងគឺវាអត់មានជាប់គ្នាទេអញ្ចឹងយើងអាចគ្រាន់តែដោះអឺតាមខ្ញុំប្រាប់ហ្នឹងមកដោះដូចខ្ញុំមកហើយយើងគោះមកធម្មតាវាជាប់ជាមួយនឹងអា snow វាក្នុងវារៀងខំគ្នាដែរពេលវាជាប់ដីប៉ុន្តែអាហ្នឹងប្រឡងនៅខាងក្នុងស៊ុយហ្នឹងអត់មានអីត្រូវដោះទេបើដោះអាហ្នឹងទៀតអត់កើតទេអាហ្នឹងគ្រាន់តែភ្ជាប់ពីថ្មិញស៊ុយមកមកមកអឺញ៉ុងញ៉ុងមកវាអញ្ចឹងអឺដូចជាអត់មានអីពិបាកទេហើយបើសិនជាមេមេចង់បានវីដេអូច្រើនព្រោះវីដេអូខ្លះខ្ញុំអត់បានធ្វើជូនដោយសារខ្ញុំវាអត់ជួបផ្ទាល់វាអត់ធ្វើព្រោះខ្ញុំអត់ស៊ីឈ្នួលជួសជុលត្រាក់ទ័រទេខ្ញុំគឺធ្វើខ្លួនឯងបើសិនជាខូចបើខ្ញុំធ្វើបើអត់ខូចក៏ខ្ញុំអត់ធ្វើដែរប៉ុន្តែខ្ញុំជឿថាក្នុង channel YouTube របស់ខ្ញុំមួយគឺវានឹងមានគ្រប់ទាំងអស់ព្រោះខ្ញុំធ្វើវីដេអូតាំងពី6 7ឆ្នាំមុនហើយធ្វើនេះតាមពិតទៅគោលបំណងទី1គឺស្រឡាញ់ទី2គឺចង់មកលុយ YouTube ប៉ុន្តែដូចរាល់ខែដូចអត់សូវមានទទួលបានថវិកាពី YouTube អីប្រហែលទេអញ្ចឹងក៏នៅជាតែធ្វើដោយសារចង់ចែករំលែកចង់ចែករំលែកទៅកាន់មេមេឬក៏បងប្អូនបងបងថ្មីចឹងគាត់អាចមើលវីដេអូនោះបានហើយវីដេអូពីច្រើនបើត្រាក់ទ័រ search ខ្មែរពីច្រើនឃើញចំណាយខ្ញុំមុនគេដោយសារតែខ្ញុំអត់បានលុយបានអីទេតែខ្ញុំធ្វើធ្វើព្យាយាមធ្វើវីដេអូខ្លះសឹងតែមិនបាន 1K ផងក៏មានដែរអញ្ចឹង OK អរគុណច្រើនចំពោះការគ្រប់គ្រងការ share ការអីនៅក្នុង page ឃើញមានការគ្រប់គ្រងច្រើនប៉ុន្តែ page ខ្ញុំគេអត់តឲ្យស្នើសុំរកលុយទេអញ្ចឹងថ្ងៃនេះគឺធ្វើដើម្បីតែពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនានឹងបានជាផលប្រយោជន៍សម្រាប់មេមេដែលគាត់រកស៊ីជាមួយនឹងគ្រឿងចក្រ OK អរគុណច្រើនពុកម៉ែបងប្អូនទាំងអស់គ្នាមេមេបើសិនជាមានចម្ងល់អីតាក់ទងជាមួយនឹងអត្រាម៉ាស៊ីនច្រូតឡានបែនអាច comment នៅខាងក្រោមហើយខ្ញុំនឹងលើកធ្វើជាវីដេអូជូនមួយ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 ប៉ុន្តែខ្ញុំសូមបញ្ជាក់តិចមួយថ្ងៃខ្ញុំអាចធ្វើបានតែមួយវីដេអូទេដោយសារតែខ្ញុំរវល់ណាណាអត្រាផងណាខ្ញុំធ្វើការផងអញ្ចឹងខ្ញុំអត់សូវមានពេលសម្រាប់ធ្វើនៅវីដេអូទេតាមពិតខ្ញុំចង់ធ្វើច្រើនណាចង់ឆ្លើយចំនួនច្រើនហើយណាមួយវាគួបផ្សំជាមួយដូចខ្ញុំនិយាយពីដើមអញ្ចឹងគឺខ្ញុំវាអត់ជួបផ្ទាល់អញ្ចឹងដល់ពេលអត់ជួបផ្ទាល់ទៅវាអត់ដឹងយកវីដេអូមកពីណាមកបង្ហាញមកមក OK អរគុណច្រើនជួបគ្នានៅវីដេអូក្រោយ ស្ងួន អញលេត តែជិះវាអត់ផុត ណាចេះជីជីហ្នឹងរបស់កម្រចេះជី បបឲ្យដាក់លោតសំវិញកណា វាយខ្លាចបាក់ខ្លាចបាក់ជើង ជើង